សិក្ដីអំពាវនាវខ្ញុំព្រះករុណាខ្ញុំបាទជុំមីអតីតជនរងគ្រោះគុកទួលស្លែងសូមក្រាបថ្វាយបង្គំសម្តេចអគ្គមហាសង្ឃរាជាធិបតីសម្តេចព្រះសង្ឃនាយកទាំងពីរគណៈព្រះគុណម្ចាស់ព្រះថេរានុថេរៈគ្រប់ព្រះអង្គជាទីសក្ការៈសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងក្នុងរាជធានីនិងតាមបណ្ដាខេត្តនានានៅទូទាំងប្រទេសនិងនៅក្រៅប្រទេសគ្រប់សាសនិកព្រមទាំងមួយក្មួយ ចៅចៅជាយុវជននិស្សិតទាំងអស់ជាទីគោរពស្រឡាញ់យ៉ាងជ្រាលជ្រៅបំផុតជាបឋមខ្ញុំព្រះករុណាខ្ញុំសូមសម្ដែងនូវអំណរព្រះគុណនិងអរគុណជាអនេកកបកាចំពោះការបង្ហាញនៅសមានចិត្តអាណិតអាសូរដល់ខ្ញុំព្រះករុណាខ្ញុំបាទក៏ដូចជាបងប្អូនដទៃទៀតដែលជាអតីតជនរងគ្រោះក្នុងគុកទួលស្លែងដែលបានបង្ហាញការគាំទ្រ នឹងចូលរួមធ្វើមហាបាតកម្មប្រឆាំងលោកកឹមសុខាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិដែលបាននិយាយថាគុកទួលស្លែងជាសបនិមិត្តជាមួយខ្ញុំព្រះករុណាខ្ញុំបាទដែលនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យទី9មិថុនាឆ្នាំ2013ខាងមុខនេះនៅទីលានប្រជាធិបតេយ្យការប្រកាសថានឹងចូលរួមគាំទ្រមហាបាតកម្មអហិង្សាពីសំណាក់ ព្រះតេជគុណម្ចាស់និងបងប្អូនកូនក្មួយដ៏ច្រើនសន្ធឹកសន្ធាប់ដើម្បីប្រឆាំងចំពោះបុគ្គលលោកកឹមសុខានិពេលនេះគឺជាការបង្ហាញឲ្យឃើញយ៉ាងច្បាស់ថាយើងទាំងអស់គ្នាពិតជាមានការឈឺចាប់បំផុតនៅសម្ដីអ្នកនយោបាយរូបនេះដែលបានថ្លែងថាគុកទួលស្លែងជាសបនិមិត្តព្រោះយើងទាំងអស់គ្នាម្នាក់ៗសុទ្ធតែបានឆ្លងកាត់នៅរបបប្រល័យពូជសាសន៍ប៉ុលពតហើយបានទទួលរងទុក្ខវេទនាដូចៗគ្នា ក្នុងបរិបទនៃបញ្ហាដ៏មានសារៈសំខាន់នេះខ្ញុំព្រះករុណាខ្ញុំបាទក៏សូមអំពាវនាវដល់បងប្អូនកូនក្មួយទាំងអស់សូមមេត្តាចូលរួមដោយអហិង្សានិងសម្ដៅឈ្មោះតែចំពោះបុគ្គលលោកកឹមសុខាតែម្នាក់ប៉ុណ្ណោះក្នុងបំណងគ្រាន់តែបង្ខំឲ្យបុគ្គលរូបនេះមកទទួលខុសត្រូវនៅអ្វីដែលខ្លួនបាននិយាយបំភ្លៃផុសតាងប្រវត្តិសាស្ត្រក្រៅពីបុគ្គលកឹមសុខានោះ កូនចៅសាច់ញាតិក្រុមគ្រួសាររបស់លោកកឹមសុខាគណៈបកនយោបាយនិងអ្នកគាំទ្រយើងមិនត្រូវប៉ះពាល់ជាដាច់ខាតទន្ទឹមនេះខ្ញុំក៏សូមអំពាវនាវដល់ក្មួយៗយុវនិស្សិតទាំងអស់ដែលបានប្រកាសថានឹងគាំទ្រខ្ញុំក្នុងការធ្វើមហាបាតកម្មសូមរក្សាផ្លូវចិត្តនៅក្នុងភាពថ្លៃថ្នូរនិងគោរពតាមច្បាប់ដែលបានអនុញ្ញាតការធ្វើមហាបាតកម្មមហាជននេះ គឺជាការក្រាន់តែសម្ដែងនៅសិទ្ធិបញ្ចេញមតិសំស្របទៅនឹងសង្គមប្រជាធិបតេយ្យប៉ុណ្ណោះមិនមែនជាការបញ្ចេញហិង្សាឬបង្កភាពចលាចលក្នុងសង្គមនោះទេខ្ញុំសង្ឃឹមទុកជាមុនថាមហាបាតកម្មមហាជននេះនឹងប្រព្រឹត្តទៅដោយជោគជ័យនិងភាពរលូនខ្ញុំក៏សូមថ្លែងអំណរគុណទុកជាមុនផងដែរចំពោះអាជ្ញាធរគ្រប់ជាន់ថ្នាក់ ដែលបានត្រៀមលក្ខណៈគ្រប់យ៉ាងដើម្បីជួយសម្រួលដល់ដំណើរការមហាបាតកម្មនេះសូមអរព្រះគុណនិងសូមអរគុណធ្វើនៅរាជធានីភ្នំពេញថ្ងៃទី6ខែមិថុនាឆ្នាំ2013ហត្ថលេខាជុំមី